អ្នកចិញ្ចឹមកង្កែបមិនថាចាស់មិនថាថ្មីមិនថាយូរមិនថាឆាប់វាតែងតែជួបបញ្ហាជំងឺមួយយ៉ាងបងប្អូនណាជំងឺមួយយ៉ាងនេះវាពិបាកនិយាយណាជំងឺនេះអីតាក់តាក់ទៀតគឺថាជំងឺដាច់លុយទិញចំណីបងប្អូនជំងឺនឹងអត់បានទេបងប្អូនអើយវេទនាណាពិបាកថែមកតាជំងឺដាច់លុយទិញចំណីហ្នឹងអញ្ចឹងហើយយើងមានថ្ងៃហ្នឹងមានតែស្អែកចាប់អាស្ទៀវអាចលក់ទិញចំណីខ្លះហើយបងប្អូនណាអានេះសម្រាប់ខ្ញុំថតនេះអានេះគឺជាទុកមេពូជឆ្នាំក្រោយទេបងប្អូនអានេះមេគេហៅថាមេកំមុំអញ្ចឹងណាបងប្អូនតែអ្នកខ្លះហៅមេសៅខ្លះហៅមេកំមុំតែនេះទុកឆ្នាំក្រោយធ្វើមេពូជឆ្នាំក្រោយបងប្អូនអញ្ចឹងនេះខ្ញុំមកបងប្អូនមកមើលកម្មភាពដៃខ្ញុំបដូរទឹកអញ្ចឹងខ្ញុំធ្វើដាក់អាងចេះទៅវាងាយស្រួលនឹងបដូរទឹកបហូរទឹកអញ្ចឹងទៅបើកតាសយោអញ្ចឹងទៅมันបាន2នាទីទេបងប្អូនគឺថាវាលឿនហូរលឿនតែបើខ្ញុំធ្វើមុននោះខ្ញុំដាក់កស៊ូតង់អញ្ចឹងវាហូរយ៉ាងយឺតយើងធ្វើអត់បានស្មើអញ្ចឹងឥឡូវខ្ញុំមករៀបអាងដាក់ធ្វើជាស៊ីម៉ង់សាបចេះវិញបងប្អូនហើយវាងាយស្រួលនឹងលាងងាយស្រួលនឹងបហូរទឹកវាលឿនអញ្ចឹងណាបងប្អូនបើខ្ញុំធ្វើមុននោះយើងដាក់កស៊ូតង់វាជាប់យូរវាថាវាហូរទឹកយូរហ្នឹងបងប្អូនចឹងហើយមានតែយើងកែច្នៃធ្វើជាស៊ីម៉ង់សាបចេះវិញបងប្អូនអានេះខ្ញុំដាក់នៅលក្ខណៈនៅដីបងប្អូនយើងទុកជាមេបាពូតើឆ្នាំខែ12ខែ11អីយើងអាចនឹងយកទៅជួលដាក់នៅអាងដែលយើងរៀបចំទុកវាស្អាតចឹងណាបងប្អូនអានេះយើងដាក់ផ្ដាស់សន់សិនហើយក៏ដាក់ចឹងទៅវាសុខភាពល្អច្រើនជាងហើយក៏ងាយស្រួលជាងទៀតព្រោះដោយសារវាអត់សូវដូរទឹកញឹកយើងអត់សូវដូរទឹកញឹកទេដោយសារយើងដាក់នៅដីចឹងវាអត់សូវមានអាចអីនៅក្នុងទឹកហ្នឹងទេវាពេលថ្ងៃឡើងវាចូលទៅជ្រក់រំលប់នៅក្រោមដើមលពៅដើមអីដែលខ្ញុំដាំនៅក្នុងហ្នឹងចឹងវាតំណឹងហើយចឹងវាអាចវានោមទៅវាអត់មានវាជក់អាចនៅក្នុងទឹកហ្នឹងចឹងវាក្រស្អុយក្រអីចឹងបងប្អូនអញ្ចឹងយើងដាក់នៅដីចឹងវាល្អប៉ុណ្្នឹងចឹងបងប្អូនវាល្អជាងដាក់នៅតង់យើងដាក់នៅតង់នៅសាបអីទៅវាយើងត្រូវការដូរទឹករាល់ថ្ងៃចឹងណាបងប្អូនអានេះដែលខ្ញុំដាក់ដូរទឹកហើយបងប្អូនដាក់ចំណីឲ្យវាស៊ីចំណីខ្ញុំពេលខ្លះខ្ញុំពេលខ្ញុំដូរទឹកហើយអញ្ចឹងខ្ញុំបាចនៅក្នុងទឹកនឹងបានព្រោះទឹកវាល្អអញ្ចឹងអត់មានកអកលកអញ្ចឹងតែបើថាចាប់ពីស្អែកមួយទៅខ្ញុំអត់បាចនៅក្នុងទឹកទៀតទេខ្ញុំបាចនៅលើតង់បងប្អូនណាខ្ញុំដាក់ឃើញក្រៅបាវនេះហៅបាវខ្លះហៅបាវខ្លះហៅតង់តែហៅមិនក៏បានដែរបងប្អូនណាអានេះខ្ញុំបាចនៅលើបាវខ្ញុំក្រាលឡើងទៅហើយវាមកឡើងមកស៊ីហើយកាលណាមិនថាវាមិនមកកាលណាវាហេវវាមកឡើងលើបាវដែលយើងនេះលើបាវយើងក្រាលដាក់ចំណីអញ្ចឹងកាលណាដល់វាហេវវាមកហើយអាពេលអាពួកដែលវានៅខាងនោះវាហេវកាលណាវាហេវវាចំណីវាសល់វារត់មករកកន្លែងហ្នឹងអញ្ចឹងវាងាយស្រួលនឹងស៊ីហើយអានេះដែលកង្កែបដែលខ្ញុំថាយកចាប់លក់ទិញចំណីខ្លះហ្នឹងនេះហើយមានគឺថាហ្នឹងថ្ងៃហ្នឹងខ្ញុំត្រូវចាប់ស្អែកហ្នឹងទៅយើងចាប់ឲ្យគេវាអត់ទាន់ធំប្រហែលទេកង្កែបនេះវាត្រឹម10អីហ្នឹងវា1គីឡូអញ្ចឹងវានៅស្ទើរដែរតែវាឥឡូវវាកើតជំងឺហ្នឹងវាមើលមិនកើតបងវាកើតអាជំងឺអត់លុយទិញចំណីហ្នឹងយើងត្រូវតែព្យាបាលវាមួយរយៈហ្នឹងសិនអញ្ចឹងណាបងប្អូនអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងអរគុណច្រើនពុកម៉ែបងប្អូនអរគ្នា។